សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះយើងសិក្សាពីមេរៀនថ្មីមួយទៀតដែលមានឈ្មោះថា CCTV Camera Security មានន័យថានៅក្នុង file video នេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបដំឡើងកាមេរ៉ាសុវត្ថិភាពនៅពេលដែលបងប្អូនបានសិក្សាពីមេរៀននេះហើយបងប្អូនអាចធ្វើការដំឡើងកាមេរ៉ានៅតាមផ្ទះឬនៅតាមស្ថាប័នណាមួយដែលបងប្អូនចង់ដំឡើងតើនៅលើនឹងបាទអូខេនេះគឺជារូបភាពតាក់ទងទៅនឹងកាមេរ៉ា security ឥឡូវនេះយើងចូលដល់ចំណុចទី 5.1 តើអ្វីជា CCTV camera security គេថា CCTV គឺជាឧបករណ៍និងជាកម្មវិធីមួយសម្រាប់ធ្វើការតាមដានសកម្មភាពនៅជុំវិញទីតាំងដែលយើងបានដំឡើងប្រព័ន្ធការពារតើនៅលើនឹងបាទឥឡូវនេះយើងនិយាយអំពីគុណសម្បត្តិរបស់ CCTV អញ្ចឹងគុណសម្បត្តិទី1មានន័យថាការពារទ្រព្យសម្បត្តិនៅតាមផ្ទះនៅតាមក្រុមហ៊ុននិងគ្រប់ស្ថាប័នផ្សេងផ្សេងទៀតមានន័យយើងមិនចាំបាច់ធ្វើការជួលសន្តិសុខមកយាមទេកន្លែងនេះមិនមែនថាអត់សោះហ្មងមែនទេបើសិនជាយើងនៅខៅរោងចក្រធំធំឬក្នុងស្ថាប័នធំធំឬអគារឬឃ្លាំងយើងត្រូវជួលសន្តិសុខហើយយើងដាក់កាមេរ៉ាទៀតបើសិនយើងមានតែកាមេរ៉ាយើងអត់មានសន្តិសុខនៅយាមទេក៏វាពិបាកដែរប៉ុន្តែបើសិនយើងនៅតាមផ្ទះល្វែងបាននៅតាមផ្ទះល្វែងយើងមិនចាំបាច់ជួលសន្តិសុខមកយាមទេមិនយ៉ាងហ្នឹងយើងគ្រាន់តែដំឡើងកាមេរ៉ានៅចំពីមុខផ្ទះខាងក្រោយផ្ទះឬក៏នៅក្នុងផ្ទះពីរបីគ្រាប់ទៅបានហើយអញ្ចឹងបច្ចុប្បន្ននេះមានថាសម្រាប់រឿងមិនជួលមនុស្សនេះសម្រាប់យើងនៅតាមផ្ទះល្វែងទេប៉ុន្តែបើនៅតាមក្រុមហ៊ុនធំៗឬក៏ឃ្លាំងគឺយើងត្រូវប្រើមនុស្សទៀតនៅដំឡើងកាមេរ៉ាប្រើទាំងមនុស្សយាមតោះនេះបាទអូខេគុណសម្បត្តិទី2មានន័យថាវាពិនិត្យមើលសកម្មភាពនិងរូបភាពនៅជុំវិញទីតាំងដែលយើងបានដំឡើងកាមេរ៉ាជាធម្មតាយើងឧមាថាហាងយើងឬក្រុមហ៊ុនរបស់យើងយើងលក់អវ៉ាន់មិនចឹងឯងយើងមានបុគ្គលិកចុងការបុគ្គលិកប្រឡំឬក៏អ្នកលក់យកលុយសុខស្បអីក៏យើងធ្វើការពិនិត្យមើលដែរអញ្ចឹងរាល់សកម្មភាពដែលនៅជុំវិញទីតាំងដែលយើងបានដំឡើងកាមេរ៉ាត្រូវបានរីកອດទាំងអស់អូខេគុណសម្បត្តិទី3មានន័យថាវាមានសម្រាប់សមត្ថភាពក្នុងការ record ជាសំឡេង record ជា video បាទសកម្មភាព record វា record បានទាំងអស់ហើយវាអាចធ្វើជា alarm មានន័យថា sensor នៅពេលដែលយើងឆ្លងកាត់កាមេរ៉ាហ្នឹងវាឮជាសំឡេង voice speaker មានន័យថាយើងអាចបញ្ជាពីទូរស័ព្ទដៃរបស់យើងទៅកាន់កាមេរ៉ាឲ្យឮសំឡេងដូចយើងស្រែកចោលអញ្ចឹងទៅយើងស្រែកនៅលើទូរស័ព្ទដៃរបស់យើងទេតែនៅលើកាមេរ៉ាក៏វាស្រែកឮសំឡេងចោលដែរហើយក៏យើងអាចស្ដាប់សំឡេងពីកាមេរ៉ាចូលមកទូរស័ព្ទដៃយើងក៏បានដែរគេថា two way voice មួយទៀតតទៅទៅនឹង SMS ឬ email មានន័យថានៅពេលដែលមាន sensor ឆ្លងកាត់កាមេរ៉ាវាអាចផ្ញើជាសារឬក៏ជា email មកកាន់ទូរស័ព្ទដៃរបស់យើងតែម្ដងអូខេនេះគុណសម្បត្តិរបស់វាចំណែកគុណវិបត្តិទី1មានន័យថាយើងត្រូវបើកកាមេរ៉ា24ម៉ោងទី2យើងត្រូវធ្វើការចំណាយភ្លើងតែភ្លើងរបស់កាមេរ៉ាវាប្រមាណវ៉ុលវាមិនស៊ីច្រើនទេមួយទៀតយើងត្រូវការប្រើប្រព័ន្ធអ៊ីនធឺណិតដែរទី3ត្រូវការប្រព័ន្ធអ៊ីនធឺណិតទាំងសងខាងដើម្បីធ្វើការត្រួតពិនិត្យនិងរីម៉ូតពីខាងក្រៅអញ្ចឹងនៅផ្ទះយើងត្រូវមានអ៊ីនធឺណិតនៅលើទូរស័ព្ទដៃរបស់យើងត្រូវមានអ៊ីនធឺណិតដើម្បីធ្វើការរីម៉ូតចូលទី4ត្រូវជ្រើសរើសប្រភេទកាមេរ៉ាបានត្រឹមត្រូវសម្រាប់ប្រើប្រាស់នៅពេលថ្ងៃឬពេលយប់តាក់ទងជាមួយនឹង resolutionជាធម្មតានៅពេលកាមេរ៉ាវាត្រូវមាន resolution របស់វាភាពច្បាស់របស់វាអញ្ចឹងបើយើងយក resolution កាន់តែធំភាពច្បាស់កាន់តែខ្លាំងចំណុចនេះតកតងការសម្រាប់ទៅលើឧបករណ៍ analog DVR ឬចាស់ចាស់ត្រូវការគណនី public IP និង DDNA account ស្អីគេ public IP ស្អីគេ DDNA account ហ្នឹងខ្ញុំនឹងបញ្យល់ពេលក្រោយតកតងជាមួយ internet ការ remote ពីខាងក្រៅចូលមកចឹងចំពោះ DVR ឬចាស់ចាស់ហ្នឹងវាអត់មានមានន័យថាឧបករណ៍ឬចាស់ចាស់វិធានការ public IP ឬក៏ DDNA តែបើសិនជា policy ថ្មីឥឡូវហ្នឹងគឺมันចាំបាច់ប្រើប្រាស់ public IP ឬក៏ DDNA ទៀតទេវីដេអូទៅកាលនេះខ្ញុំបញ្យល់អញ្ចឹងគុណសម្បត្តិវាមានប៉ុណ្ណឹងនិងគុណវិបត្តិវាមានហ្នឹងប៉ុន្តែឡើយនេះជាចំណាំមួយដែរចំណាំឡើយនេះទៅចំណាំបាទមុននឹងយើងធ្វើការទិញកាមេរ៉ាឬក៏ទិញ DVR ឬទិញ NVR យើងត្រូវជ្រើសរើស model ឲ្យបានត្រឹមត្រូវមានកណៈក្នុងស្រុកមានន័យថាតើយើងទិញកាមេរ៉ានឹងនៅក្នុងស្រុកឬក្រៅស្រុកដូចយើង order តាម eBay ឬ order តាម Alibaba ហ្នឹងណា
ចឹងបើសិនយើងទិញ order ពីខាងក្រៅមកធម្មតាអវ៉ាន់គេផ្ញើមកយើងនៅពេលមានបញ្ហាខូចខាតអីហ្នឹងយើងត្រូវ return បាក់ return ទៅវិញមិនចឹងហ៎វាអស់លុយច្រើនតែបើសម្រាប់មានក្នុងស្រុកយើងទិញក្នុងស្រុកទៅល្អជាងហ្នឹងការ recommend របស់ខ្ញុំអូខេពេលខ្លះយើងទិញក្នុងស្រុកបានថោកជាងទិញទៅតាមក្រៅទៀតតែពេលបញ្ហាពីព្រោះយើងអាចដោះបានមួយទៀតងាយ install តើប្រភេទកាមេរ៉ា DSLR មួយណាដែលយើងងាយស្រួលការ install ងាយស្រួលការ support តើនេះបានយើងត្រូវជ្រើសបានត្រឹមត្រូវមួយទៀតតើតោជាមួយនឹង public IP នៅពេលដែលយើងទិញកាមេរ៉ាឬទិញ DSLR មកហើយហ្នឹងតើកាមេរ៉ា DSLR មួយហ្នឹងវាត្រូវការ public IP អត់បើសិនត្រូវការ public IP យើងត្រូវជួអ៊ីនធឺណិតមកទៀតណាអញ្ចឹងវាងាយច្រើនមានន័យថានៅពេលដែលយើងទិញកាមេរ៉ាធ្វើម៉េចយើងត្រូវជ្រើសទិញក្នុងស្រុកបន្តមកទៀតយើងត្រូវយកកាមេរ៉ានោះដែលងាយស្រួលការដំឡើងតោះមកទៀតកាមេរ៉ាមិនចាំបាច់ធ្វើការធ្វើការ public IP ទេយល់យ៉ាងម៉េចអូខេឥឡូវនិយាយអំពី mark ឬ model របស់ CCTV អញ្ចឹង model កាមេរ៉ាមានច្រើនដូចឧទាហរណ៍ម៉ូតូម៉ូតូមានម៉ូតូ Samsung Dream មាន Viva មាន Nighthawk អញ្ចឹងបាទនិយាយពី model របស់វាបើនិយាយពី computer របស់យើងវាមាន mark Dell mark Asus mark Toshiba HP យល់ហ្នឹងគឺជា mark របស់វាអញ្ចឹងសម្រាប់ប្រភេទកាមេរ៉ាDSLR ក៏មាន model របស់វាដែរអញ្ចឹងវាមាន mark DAHR បាទ DAHR technology អានឹង DAHR ណាអូខេអញ្ចឹង brand name មួយឈ្មោះ DAHR brand name មួយទៀតឈ្មោះថា Hikvision brand name មួយទៀតឈ្មោះថា Horizon brand name មួយទៀតឈ្មោះថា Watashi បាទនេះគឺជា brand name ដែលយើងឃើញនៅស្រុកខ្មែរឃើញច្រើនជាងគេតាមពិតវាមាន brand ច្រើនទៀតតាមក្រុមហ៊ុនប្រទេសគេផ្សេងផ្សេងតែដោយសារស្រុកខ្មែរយើងឃើញ brand 4ហ្នឹងច្រើនជាងគេជាទូទៅយើងឃើញ Watashi ជាមួយ DAHR ជាមួយនឹង Hikvision Horizon ក៏សូវឃើញច្រើនដែរទាំងឃើញ3នេះសួរថាតើ technology ឬក៏ model មួយណាល្អប្រើអញ្ចឹងសម្រាប់ពីតើថា technology ចេញមកដំបូង promotion ដំបូងខ្ញុំជឿថា device របស់គេហ្នឹងគឺល្អប៉ុន្តែមាន device ខ្លះដល់ពេលប្រើយូរទៅគឺមានបញ្ហាវិញយល់យ៉ាងបាទតើតើការគុណភាពនឹងការប្រើប្រាស់អញ្ចឹងក្នុងចំណោម3ហ្នឹងយើងពេលខ្លះការបរិញ្ញាបត្ររបស់ខ្ញុំបើខ្ញុំថាឥឡូវអានេះល្អអានេះមិនល្អបញ្ហាជាវាតើតើជាមួយនឹងក្រុមហ៊ុនរបស់គេតើនៅលើហ្នឹងបាទតើតើជាមួយ license ឬឈ្មោះក្រុមហ៊ុនរបស់គេអញ្ចឹងនៅពេលដែលបងប្អូនទៅទិញ DVR ឬកាមេរ៉ាពីក្រុមហ៊ុនរបស់គេបងប្អូនត្រូវសួរមិត្តភ័ក្តិឬសួរជាងកន្លងមកដែលគេថាគ្រប់តម្លៃកាមេរ៉ា model A ល្អការប្រើប្រាស់វាយ៉ាងម៉េចអញ្ចឹងយើងសួរយោបល់មិត្តភ័ក្តិបងប្អូនឬក៏ជាងក៏បានច្រើនទៅយើងនឹងដឹងហើយហើយនៅពេលដែលយើងទៅដល់ហាងគេយើងសួរព័ត៌មានបន្ថែមទៀតយើងរត់តែដល់ច្បាស់ថាតើគួរប្រើប្រាស់ model មួយណាតើនេះបាទអូខេអញ្ចឹងអានេះយើងអាចមានរៀនទី1យើងចាប់ប៉ុណ្្នឹងសិនជាចុងក្រោយនេះខ្ញុំសូមអរគុណដល់បងប្អូនដែលបានគាំទ្រនៅវីដេអូ IT របស់ខ្មែរហ្វ្រីសូមបងបងជួយចុច like share subscribe វីដេអូនេះដល់មិត្តភ័ក្តិរបស់បងប្អូនផងរាល់កំហុសឆ្គងនៃការបញ្យលបានដល់ខ្ញុំបានហេនីដាសូមអភ័យទោសសូមអរគុណ។